Mastercard ទីក្រុងហាណូយនិងបាងកកជាកន្លែងឈរបោកភ្ញៀវទេសចរខ្ពស់បំផុតទីក្រុងហាណូយនិងទីក្រុងបាងកកជាគោលដៅទេសចរពេញនិយមបំផុតនៅអាស៊ីអាគ្នេយ៍ត្រូវបានដាក់ឈ្មោះក្នុងចំណោមទីក្រុងដែលមានកម្រិតខ្ពស់បំផុតនៃការក្លែងបន្លំការធ្វើដំណើរនេះបើយោងតាមការសិក្សាថ្មីមួយដោយវិទ្យាស្ថាន Mastercard Economics ដែលដកស្រង់ដោយ CNBC នៅទីក្រុងបាងកកសេវាកម្មជួលតាក់ស៊ីនិងរថយន្តមានចំនួន 48% នៃករណីក្លែងបន្លំដែលធ្វើឲ្យពួកគេក្លាយជាប្រភពនៃការបោកប្រាស់ទូទៅបំផុតដែលផ្ដោតលើភ្ញៀវទេសចរភ្ញៀវបរទេសជាច្រើនបានរាយការណ៍ថាត្រូវបានបោកប្រាស់ដោយអ្នកផ្ដល់សេវាម្ហូបអាហារអ្នកធ្វើដំណើរទៅកាន់ទីក្រុងកាន់គុនមុកសេកហាណូយវៀតណាមកាដាបង់ក្លាដេសនិងបាងកកប្រទេសថៃមានកម្រិតនៃការក្លែងបន្លំខ្ពស់ជាងគេខណៈទីក្រុងដែលមានអត្រាការក្លែងបន្លំទាបបំផុតរួមមាន San Francisco, Dublin, Seoul, Budapest និង Edinburgh ប្រភេទនៃការបោកប្រាស់ដែលត្រូវបានរាយការណ៍នៅក្នុងទីក្រុងក៏ប្រែប្រួលផងដែរដោយសារការបោកប្រាស់តាក់ស៊ីនិងជួលរថយន្តមានត្រឹមតែ 2% នៃករណីក្លែងបន្លំទេសចរនៅក្នុងទីក្រុងដូចជាហុងកុងនិងបាសេឡូណាប៉ុន្តែមានចំនួន 66% នៃករណីនៅក្នុងទីក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ីវិទ្យាស្ថាន Euromonitor International បានដាក់ចំណាត់ថ្នាក់ទីក្រុងបាងកកជាទីក្រុងដែលមានអ្នកមកទស្សនាច្រើនជាងគេបំផុតរបស់ពិភពលោកក្នុងឆ្នាំ 2024 ជាមួយនឹងកំណត់ត្រាចំនួន 32.4 លាននាក់ខណៈទីក្រុងហាណូយទទួលបានភ្ញៀវទេសចរបរទេសចំនួន 6.35 លាននាក់កើនឡើង 34%រដ្ឋធានីវៀតណាមបានរំពឹងថានឹងកើនភ្ញៀវទេសចរ 30 លាននាក់នៅឆ្នាំនេះក្នុងនោះមានជនបរទេសចំនួន 7 លាននាក់